ไปกระจนโชว์ชั่วโมงประธานาธิบดีคางปะประเทศตะปไตลูกโจเซฟไบเดนบานสำหรับจัดเรือโยกไปกระจนเพศใสเจดายกูรบอลลูกสำหรับตำแหน่งอนุประธานาธิบดีทานนิเวศนาธานรบอลลูกขนมรัดไดลาเวียไปคางกาสหรัฐอเมริกาเชื่อเรือการปีไทยองเกียตีดอกมวยใส่หากรองตัวนี้บานบำบัดเนื้อเพียบซองใสได้โปรรัฐอเมริกันเมียนมือหรือยะการกรองตัวนู้น ក្នុងការប្រកាសជាផ្លូវការទទួលយកបេក្ខភាពប្រធានាធិបតីដើមបីប្រកួតប្រជែងនឹងប្រធានាធិបតីកំពុងកាន់អំណាចលោកដូណាល់ត្រាំនៅសប្តាហ៍ទី1គឺថ្ងៃទី3ខែវិច្ឆិកាខាងមុខនេះលោកโจเซฟไบเดนបានសន្យាថាលោកនឹងយកស្ត្រីជាដៃគូប៉ុន្តែមិនបានបញ្ជាក់អំពីពណ៌សម្បុរដៃគូក្នុងតំណែងអនុប្រធានាធិបតីខាងបកប្រជាធិបតេយ្យភេទស្រីមានពណ៌សម្បុរខ្មៅគឺអ្នកស្រីខាមឡាហេរីសដែលបច្ចុប្បន្នជាសមាជិកព្រឹទ្ធសភាខាងបកប្
ជារដ្ឋអាជ្ញាប្រចាំក្រុង San Francisco អ្នកស្រីបានជាប់ឆ្នោតបម្រើការងារជាអ្នកធ្វើច្បាប់លើកទី1សម្រាប់អាណត្តិ6ឆ្នាំ មុនក្លាយជាសមាជិកព្រឹទ្ធសភាឆ្នាំ 2017 អ្នកស្រី Kamala Harris ធ្លាប់ជាប់ឆ្នោតបម្រើការងារអនុវត្តច្បាប់ក្នុងរដ្ឋ California ក្នុងឋានៈប្រៀបបាក់ស្មើនឹងរដ្ឋមន្ត្រីក្រសួងយុតិធម៌ប្រចាំរដ្ឋដែលមានពលរដ្ឋច្រើនជាងគេក្នុងសហរដ្ឋអាមេរិក អ្នកស្រី Kamala Harris ពាក្យថា Kamala មានន័យជាភាសាសំស្ក្រឹតថាផ្កាឈូករៀបការនឹងលោក Douglas Emhoff ជាមេធាវី អ្នកស្រីជាកូនកាត់មានម្តាយជាជនជាតិឥណ្ឌាកាត់សាសតាមីលពីតំបន់អាស៊ីខាងត្បូង ឪពុកជាជនជាតិអាហ្វ្រិកស្បែកខ្មៅពីប្រទេសចាមេកា នៅអាមេរិកកណ្ដាលទាំងពីរនាក់ឪពុកម្តាយជួបគ្នាកាលនៅរៀនសាកលវិទ្យាល័យក្នុងរដ្ឋ California ឪពុកគឺលោក Donald Harris ជាសាស្ត្រាចារ្យផ្នែកសេដ្ឋកិច្ចនៃសាកលវិទ្យាល័យ Stanford ម្តាយគឺអ្នកស្រី Shyamala Gopalan Harris ជាអ្នកស្រាវជ្រាវផ្នែកជំងឺមហារីក ម្តាយស្លាប់ក្នុងឆ្នាំ 2009 តាមការស្ទង់មតិពីប្រភពជាច្រើនពលរដ្ឋអាមេរិកភាគច្រើនហាក់ដូចជាមិនសូវសប្បាយចិត្តចំពោះរបៀបចាត់ចែងកិច្ចការ រដ្ឋនឹងការអនុវត្តគោលការណ៍នយោបាយជាតិហើយនឹងគោលការណ៍នយោបាយក្រៅប្រទេសរបស់លោកដូណាល់ត្រាំគួរកត់សម្គាល់ថាបកប្រជាធិបតេយ្យជាបកមានគោលនយោបាយជាតិយកចិត្តទុកដាក់នឹងបញ្ហាសង្គមគិច្ចសេដ្ឋកិច្ចសង្គមច្រើនជាងបកសាធារណរដ្ឋនេះជាលើកទី1ក្នុងប្រវត្តិសាស្ត្រជាង 200 ឆ្នាំនៃសហរដ្ឋអាមេរិកដែលបកនយោបាយធំមួយឬបកប្រជាជនភេទស្រីស្បែកខ្មៅជាអនុប្រធានាធិបតី កាលពីថ្ងៃទី 12 ខែសីហាលោក Joseph Biden និង អ្នកស្រី Kamala Harris ថ្លែងការរួមគ្នាថានឹងផ្លាស់ប្តូរជីវភាពពលរដ្ឋអាមេរិកកាំងឲ្យវិលទៅរកភាពធម្មតាដោយកាលមុនកើតជំងឺ COVID-19 រាតត្បាតនិងលើកមុខមាត់សហរដ្ឋអាមេរិកលើពិភពលោកឡើងវិញក្រោយពីសម្ពោធស្បត់កាន់តំណែងថ្ងៃទី 20 ខែមករាឆ្នាំ 2021 កាលពីខែកក្កដាមានកិច្ចប្រជុំការងារចម្រុះបកមួយត្រៀមផែនការបន្តពីលោកប្រធានាធិបតី Donald Trump បង្ហើបថាលោកមិនចាកចេញពីសេតវិមានទេបើលោកចាញ់ឆ្នោតដោយហេតុអយុត្តិធម៌